សូមអរគុណប៉ាម៉ាក់ទៀម៉ាក់ក្មេងខ្ញុំអត់ដែរសម័យថាខ្ញុំអាចរៀបការចូលទៅក្នុងគ្រួសារមួយដែលមានមនុស្សល្អស្មោះត្រង់ហើយម៉ាក់ស្លូតមែនតើស្លូតជាងម៉ាក់កូនឆ្ងាយប៉ុន្តែក្តីស្រឡាញ់គឺអត់អាចគឺបានន័យថាធំទាំងអស់គ្នាកូនអើយមានអារម្មណ៍ថាអត់ទាន់បានទៅនៅជាមួយម៉ាក់អេប៉ុន្តែនៅក្នុងពេលបន្តិចទៀតនេះដែលកូននៅជាមួយម៉ាក់កូនអរគុណម៉ាក់ដែលតែងតែអភ័យទោសឲ្យកូនមិនប្រកាន់កូនហើយគាត់ថាខ្ញុំបាច់ចេះដាំបាយបាច់ចេះធ្វើអីទេទៅចង់ញ៉ាំអីចាំគាត់ធ្វើឲ្យអរគុណម៉ាក់ហើយប៉ាប៉ាដូចគ្នាប៉ាប៉ាខ្ញុំគាត់ស្រឡាញ់ខ្ញុំខ្លាំងហើយតែគាត់អត់ចូលចិត្តនិយាយទេគាត់មើលតែភ្នែកខ្ញុំទេពេលខ្ញុំមុនខ្ញុំការពារអាទិត្យគាត់អត់ហ៊ានមើលមុខខ្ញុំទេគាត់មើលមុខខ្ញុំគាត់ចេះរត់តែយំតែគាត់ចង់ប្រាប់ប៉ាម៉ាក់ថាគាត់ស្រឡាញ់ប៉ាម៉ាក់ខ្លាំងហើយអនាគតទៅគាត់នឹងរកលុយឲ្យច្រើនធ្វើផ្ទះធំនៅជុំគ្នាអរគុណ